បាទគោរពជំរាបសួរបាទក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតយួនជាប្រចាំថ្ងៃបាទពី Channel ផ្សារឆ្នោត3របស់ Admin សាជាថ្មីម្ដងទៀតហើយបាទបាទហើយថ្ងៃនេះដែរជួបគ្នាជាមួយ Admin នៅថ្ងៃទី23ខែ8ឆ្នាំ2026បាទហើយថ្ងៃនេះដែរ Admin ក៏មានលេខតម្រុយដ៏ល្អបានមកចែកជូនបងប្អូនយកទៅផ្សងសំណាងបាទសម្រាប់ឆ្នោតយួននៅវេលាម៉ោង4:30នាទីនិងម៉ោង6:30នាទីល្ងាចនេះបាទបាទប៉ុន្តែមុននឹង admin នាំបងប្អូនបងប្អូនគ្នាទៅមើលតម្រុយថ្ងៃទី23នេះ admin ក៏នាំបងប្អូនបងប្អូនគ្នាបាទទៅផ្ទៀងផ្ទាត់លទ្ធផលការពីថ្ងៃទី22សិនបាទដែលលទ្ធផល admin ឲ្យតម្រុយទៅបាទបាទសម្រាប់តម្រុយ admin បាទពីលេខគឺ admin ឲ្យលេខ17លេខ29លេខ62និងលេខ79បាទសម្រាប់2លេខបាទសម្រាប់3លេខវិញគឺ admin ឲ្យលេខ268គុណនិង517គុណសម្រាប់លេខអូវិញបាទ admin ឲ្យអូសខ្ទង់10និងអូសខ្ទង់7បាទបាទឥឡូវនេះយើងទៅមើលលទ្ធផលការពីថ្ងៃទី22សម្រាប់វេលាម៉ោង4:30នាទីនេះវិញបាទបាទសម្រាប់លទ្ធផលការពីថ្ងៃទី22វេលាម៉ោង4:30នាទីនេះបាទសម្រាប់ប៉ុ A បាទ2លេខគឺចេញលេខ22 3លេខគឺចេញលេខ414បាទសម្រាប់ប៉ុ B វិញគឺចេញលេខ96 3លេខគឺចេញ215ប៉ុ C 2លេខចេញលេខ15 3លេខចេញលេខ962បាទសម្រាប់ប៉ុ D វិញបាទគឺចេញលេខ95 3លេខគឺចេញ621បាទហើយសម្រាប់ប៉ុហូនិងប៉ុ I បាទគឺថានៅជាមួយគ្នាបាទប៉ុហូនិងប៉ុ I គឺចេញលេខ55បាទសម្រាប់2លេខ3លេខគឺចេញលេខ884បាទហើយសម្រាប់លេខ admin វិញបាទគឺ admin ឲ្យលេខ17បាទប៉ុ C គឺចេញលេខ15បាទហើយខ្ទង់ទី2អត់ admin ឲ្យលេខ29ប៉ុ A គឺចេញលេខ22បាទសម្រាប់2លេខត្រេងអត់ចូលទេបាទសម្រាប់លេខ admin បាទគឺថាចូលខ្ទង់អូសបាទ admin ឲ្យអូសខ្ទង់10ហើយគឺចូលប៉ុ C ដែរបាទគឺអខ្ទង់15បាទពុកម៉ែបងប្អូនអរគ្នាបាទឥឡូវនេះយើងត្រៀមទាត់លទ្ធផលវេលាម៉ោង1ប៉ុណ្ណឹងបាទពុកម៉ែបងប្អូនគ្នាយើងទៅមើលលទ្ធផលវេលាម៉ោង6វិញម្ដងបាទបាទនេះសម្រាប់លទ្ធផលនៅវេលាម៉ោង6ថ្ងៃទី22នេះពុកម៉ែបងប្អូនអរគ្នាបាទសម្រាប់ប៉ុ A បាទគឺចេញលេខ26 09 06និង64បាទសម្រាប់2លេខ3លេខគឺចេញលេខ354 649និង773បាទសម្រាប់ប៉ុ B វិញគឺចាស់គឺថាចេញលេខខ្ទង់60បាទហើយសម្រាប់3លេខគឺចេញ213ប៉ុ C គឺចេញលេខ13និង3លេខគឺចេញលេខ602បាទហើយសម្រាប់ប៉ុ D វិញបាទគឺចេញលេខ63និង3លេខគឺចេញលេខ021បាទហើយសម្រាប់លេខ admin បាទ admin ឲ្យ62បាទគឺថាចេញលេខប៉ុ A ចេញ64និងប៉ុ D ចេញ63បាទគឺថាអត់ចូលលេខត្រេងបាទបងប្អូនគ្នាបាទប៉ុន្តែចូលខ្ទង់អូសដូចគ្នាបាទសម្រាប់ម៉ោង6នេះបាទគឺចូលខ្ទង់អូស10បាទអស់ខ្ទង់10គឺថាប៉ុ C គឺចេញលេខ13បាទបាទឥឡូវនេះយើងទៀងទាត់លទ្ធផលតែប៉ុណ្្នឹងមកបងប្អូនគ្នាបាទបាទប៉ុន្តែមុននឹងឈានចូលទៅកាន់ការឲ្យតម្រុយថ្ងៃថ្មីបាទទៅថ្ងៃទី23បាទ admin ក៏សូមចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួយចុច Subscribe ឬក៏សញ្ញាជាវបាទនិងដាក់មេដៃឲ្យ admin ម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដល់ admin បាទក្នុងការខំប្រឹងរកលេខតម្រុយមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាជារៀងរាល់ថ្ងៃបាទក៏ដូចជាការមានភាពងាយស្រួលក្នុងការ admin ឲ្យតម្រុយទៅឬក៏ admin ផ្សាយលទ្ធផលឆ្នោតទៅពុកម៉ែបងប្អូនអរគ្នាទទួលបានវីដេអូមុនមុនគេអញ្ចឹងពុកម៉ែបងប្អូនអរគ្នាបាទបាទឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលលេខតម្រុយថ្ងៃទី23ទាំងអស់គ្នាបាទបាទសម្រាប់ពីលេខថ្ងៃនេះបាទ admin ឲ្យលេខបាទ4គ្រាប់បាទបងប្អូនអរគ្នាបាទគ្រាប់ទី1គឺ admin ឲ្យលេខ22បាទនិងគ្រាប់ទី2 admin ឲ្យលេខ39បាទសម្រាប់គ្រាប់ទី3វិញ admin ឲ្យលេខ53បាទនិងគ្រាប់ចុងក្រោយ admin ឲ្យលេខ86បាទសម្រាប់ពីលេខនេះពុកម៉ែបងប្អូនអរគ្នាយកទៅលេងកុំភ្លេចត្រឡប់គុណណាពុកម៉ែបងប្អូនអរគ្នាគឺក៏លេងឡើងចុះបាទបាទហើយសម្រាប់3លេខថ្ងៃនេះ admin ក៏មានពីរគ្រាប់ផងដែរបាទ admin មានលេខ365គុណបាទហើយនឹងមួយគ្រាប់ទៀតបាទគឺលេខ683គុណ683គុណពុកម៉ែបងប្អូនអរគ្នាបាទហើយសម្រាប់ខ្ទង់អស់ថ្ងៃនេះ admin ឲ្យអស់ខ្ទង់30បាទនឹងខ្ទង់ទៀត admin ឲ្យអស់ខ្ទង់50បាទបាទនេះគឺជាតម្រុយ admin ថ្ងៃទី23នេះបាទបាទពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅលេងបាទ admin សូមជូនពរម៉ែបងប្អូនទាំងអស់គ្នាបាទមានសំណាងល្អហេងហេងបាទចាក់ចូលចំចំហ្មងពុកម៉ែបងប្អូនទាំងអស់គ្នាទាំង2លេខទាំង3លេខបាទបាទឥឡូវនេះតម្រុយ admin ក៏មានតែប៉ុណ្្នឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ admin សូមគោរពលាបាទនឹងជួបគ្នានៅវីដេអូក្រោយៗទៀតជាមួយ admin ដដែលបាទ។